សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបង្ហាញតាក់ទងទៅនឹងប្រព័ន្ធសុវត្ថិភាពរបស់ Bitdefender Total Security ដែលវាមានសុវត្ថិភាពក្នុងការជួយការពារនៅពេលដែលយើង online ជាឧទាហរណ៍នៅពេលដែលយើងស្រាវជ្រាវក៏ដូចជាស្វែងរកនៅព័ត៌មានផ្សេងៗនៅលើប្រព័ន្ធអ៊ីនធឺណិតគឺវានឹងធ្វើការ block ជូនអ្នកទាំងអស់គ្នានៅរាល់ website ណាដែលពុំមានសុវត្ថិភាពគឺវាធ្វើការ block បែបនេះហើយនឹងបង្ហាញ notification ប្រាប់យើងក៏ដូចជានៅពេលដែលយើង access ចូលទៅកាន់ website នោះគឺវានឹងដាក់ពាក្យបែបនេះបាទ suspicious page block for your protection អធិស្ឋានបើសិនជាខ្ញុំអានភាសាអង់គ្លេសពុំបានត្រឹមត្រូវទេគឺវាអត្ថន័យគឺតាក់ទងទៅនឹងវាជួយ block page នោះដែល page នោះពុំមានសុវត្ថិភាពគ្រប់គ្រាន់គឺវាអត់មានសុវត្ថិភាពគ្រប់គ្រាន់ទេនៅពេលដែលយើងវានេះកន្លែងគេដាក់ expire security certificate តើតើនៅ website ដែលមាន certificate បញ្ជាក់ថាវាមានសុវត្ថិភាពគ្រប់គ្រាន់សម្រាប់ user ចូលទៅប្រើប្រាស់ចូលទៅស្រាវជ្រាវចូលទៅមើលនៅ website ហ្នឹងគឺនៅក្នុងកម្មវិធី Bitdefender នេះគឺវាធ្វើការ block ឲ្យយើងគឺវាចូលទៅ access បានទេក៏ប៉ុន្តែបើយើងអត់បានប្រើទេអត់បានប្រើកម្មវិធីជំនួយតាក់ទងទៅនឹងប្រព័ន្ធសុវត្ថិភាពនៅលើ online ហ្នឹងទេពេលខ្លះយើង click ទៅដោយអចេតនាឬក៏ដោយចេតនាក្តីចូលទៅកាន់ website នោះវាអាចគ្រោះថ្នាក់ដល់ប្រព័ន្ធកុំព្យូទ័ររបស់យើងក៏ដូចជាមេរោគអាច attack មកកាន់កុំព្យូទ័ររបស់យើងបានគ្រប់ពេលវេលាផងដែរចឹងហើយ web តាក់ទងនឹង Bitdefender នេះគឺវាអាចជួយបានបែបនេះផងដែរហើយមួយទៀតតាក់ទងទៅនឹងនៅពេលយើង search ជាឧទាហរណ៍បាទនៅពេលយើង search ចូលទៅកាន់ browser ណាមួយគឺ Bitdefender វានឹងធ្វើការ check មើលនៅ website ផ្សេងៗបាទនេះឧទាហរណ៍ថា website ABC News គឺវា tick បែបនេះមានន័យថា website គឺមានសុវត្ថិភាពគ្រប់គ្រាន់ដែលយើងអាចចូលទៅមើលបានបាទឬក៏អ្នកទាំងអស់គ្នា search តាក់ទងនឹងអ្វីផ្សេង website ផ្សេងៗគឺនៅពេលដែលយើង install នៅកម្មវិធី Bitdefender នេះគឺវាជួយ check មើលឲ្យយើងបាទនេះគឺគេដាក់ថា this page is safe គឺមានសុវត្ថិភាពបើយើងអាចចូលទៅមើលបានឬក៏យើង search នៅអ្វីផ្សេងៗបាននេះចំពោះអ្វីដែលខ្ញុំចង់បង្ហាញនៅគុណសម្បត្តិបន្ថែមរបស់កម្មវិធីនេះប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានប្រើប្រាស់ទេអ្នកទាំងអស់គ្នាចង់ធ្វើការប្រើប្រាស់ដោយដែលខ្ញុំបានបង្ហាញនេះនៅមិនត្រឹមតែការ scan មេរោគនៅកុំព្យូទ័រនោះទេគឺវាជួយការពារនៅលើ online ផងដែរបើអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍អាចតាក់ទងមកកាន់ខ្ញុំបានក្នុងការធ្វើការដំឡើងនៅកម្មវិធីនេះនៅលើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាគឺយើងខ្ញុំអាចធ្វើការដំឡើងតាមរយៈ online បានគឺយើងមិនបាច់ជួបគ្នាក៏បានដែរគឺខ្ញុំនឹងធ្វើការដំឡើងតាមរយៈកម្មវិធីមួយដែលឈ្មោះថា Team Viewer អ្នកទាំងអស់គ្នាគ្រាន់តែដំឡើងទៅខ្ញុំធ្វើការ access ពីកុំព្យូទ័ររបស់ខ្ញុំទៅកាន់កុំព្យូទ័ររបស់អ្នកទាំងអស់គ្នាក្នុងការដំឡើងកម្មវិធីផ្សេងៗក៏ដូចជាកម្មវិធីការពារកុំព្យូទ័ររបស់យើងការពារមេរោគក៏ដូចជាការពារនៅពេលដែលយើង online កុំឲ្យប្រព័ន្ធមេរោគវា access ចូលតាមរយៈនៅពេលយើង online click ទៅលើ website ផ្សេងៗដែលយើងពុំដឹងប្រភពច្បាស់លាស់អរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា